ើងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍9រោចខែអាសត់ឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី14ខែតុលាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដំណាងរាជសារដ្ឋអាមេរិកថានឹងស្វែងរកលទ្ធភាពដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចលើរដ្ឋាភិបាលលោកហ៊ុនសែនសមាជិកសភាអាស៊ានកោតទោសចំពោះចំណាត់ការរំលាយគណបកប្រឆាំងមន្ត្រីខ្លាំមើលការបោះឆ្នោតប្រួយបរំចំពោះពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតមានចំនួនតិចយុវជនអះអាងថាអំពើពុករលួយនៅតែជាឧបសគ្គនៃដំណើរការរៀបចំថវិកាជាតិនិងថ្នាក់ក្រោមជាតិរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាដំណាងរាជសហរដ្ឋអាមេរិកពីខាងគណៈបកសាធារណរដ្ឋនិយមនិងជាសហប្រធានតំណាងដំណងដើម្បីកម្ពុជាលោកស្ទីវឆាបុនប្រាប់អាស៊ីសេរីកាលពីថ្ងៃប្រហ័សទី13ខែតុលាថារដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងស្វែងរកវិធីដ៏សមរម្យក្នុងការដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជាដែលតែងតែធ្វើទុកបុកម្នេញផ្នែកនយោបាយមកលើគណៈបកប្រឆាំងនិងរំលោភគោលការណ៍ប្រជាធិបតេយ្យលោកបន្តថារដ្ឋាភិបាលសហរដ្ឋអាមេរិកនៅកោលទោសរដ្ឋាភិបាលលោកហ៊ុនសែនតាមរយៈការស្វែងរកលទ្ធភាពក្នុងការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចការបិទទិដ្ឋាការឬវីសាលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនិងការប្រើច្បាប់ Global Magnitsky Act ក្នុងការបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីរដ្ឋាភិបាលកម្ពុជាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនព្រមធ្វើឲ្យស្ថានភាពមានភាពល្អប្រសើរឡើងវិញនោះ Well I support that and that is one of the things that the members of the Cambodia caucus រុកខ្ញុំហើយនឹងលោក Alan Wentall សមាជិកសភាពីខាងគណៈបកប្រជាធិបតេយ្យនិងសមាជិកនៃក្រុមតំណាក់តំណងដើម្បីកម្ពុជាកំពុងធ្វើកិច្ចការនេះហើយយើងក៏បានជជែកលើបញ្ហានេះជាមួយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាហើយដែរពួកយើងក៏កំពុងធ្វើការជាមួយស្ថាប័នពាក់ព័ន្ធជាច្រើនទៀតតាមលទ្ធភាពដែលយើងអាចធ្វើទៅបានដើម្បីដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យធ្វើយ៉ាងណាបង្វែរស្ថានភាពនយោបាយដែលកំពុងតានតឹងនេះវិលមករកភាពប្រក្រតីវិញកាលពីថ្ងៃទី3ខែតុលាសមាជិកព្រឹទ្ធសភាលោកចនម៉ាខេននិងលោកឌីកដឺបិនបានធ្វើសេចក្តីស្នើនៃសេចក្តីសម្រេចចិត្តមួយជំរុញឲ្យរដ្ឋសភាសហរដ្ឋអាមេរិកកោតទោសរដ្ឋាភិបាលលោកហ៊ុនសែនដែលបានចាប់ឃុំខ្លួនមេដឹកនាំគណបកប្រឆាំងនិងធ្វើទុកបុកម្នេញដល់ក្រុមសង្គមស៊ីវិលកន្លងមកក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកហ៊ុនសែនបានបិទបណ្ដាញផ្សព្វផ្សាយជាង30ស្ថាប័នចោទរដ្ឋាភិបាលអាមេរិកថានៅពីក្រោយគម្រោងធ្វើបដិវត្តពណ៌ចាប់មេដឹកនាំគណបកសង្គ្រោះជាតិដាក់ពន្ធនាគារនិងព្យាយាមរំលាយគណបកសង្គ្រោះជាតិឲ្យផុតពីបញ្ជីនយោបាយដើម្បីយកអាសនៈទៅចែកឲ្យបាក់ផ្សេងលោកនាងនៅបានស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washingtonសមាជិកសភាអាស៊ានកោតទោសរដ្ឋាភិបាលលោកហ៊ុនសែនដែលប៉ុនប៉ងរំលាយគណបកប្រឆាំងដោយចាត់ទុកចំណាត់ការបែបនេះថាជាការនាំឲ្យប្រទេសកម្ពុជាក្លាយជារដ្ឋឯកបកប៉ុន្តែមន្ត្រីជាន់ខ្ពស់គណបកកណ្ដាលនាយថាការរំលាយគណបកសង្គ្រោះជាតិគឺជាមធ្យោបាយតែមួយគត់ក្នុងការធានាដំណើរការលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែល្អប្រសើរឡើងលោកមួងណារ៉េតរៀបការជុំវិញរឿងនេះក្រុមតំណាងរាស្ត្រនៃសភាអាស៊ានដើម្បីសិទ្ធិមនុស្សចាត់ទុករដ្ឋាភិបាលលោកហ៊ុនសែនថាជារដ្ឋាភិបាលមិនចេះអៀនខ្មាសសោះដែលហ៊ានប៉ុនប៉ងរំលាយគណៈបកប្រឆាំងតែមួយគត់ដែលមានអាសនៈនៅក្នុងរដ្ឋសភាដោយចាប់ផ្ដើមពីការចោទប្រកាន់លោកកឹមសុខាដែលជាប្រធានគណៈបកប្រឆាំងមួយនេះប្រធានក្រុមតំណាងរាស្ត្រនៃសភាអាស៊ានដើម្បីសិទ្ធិមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីលោកឆាលសាន់ទីយ៉ាហ្គោចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី13ខែតុលានេះដោយចាត់ទុកការចាប់ខ្លួនលោកកឹមសុខានិងចោទប្រកាន់ពីបទក្បត់ជាតិថាជាការបង្ហាញឲ្យឃើញច្បាស់ពីចេតនារបស់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងការកំចាត់គណបក្សសង្គ្រោះជាតិទោះក្នុងតម្លៃណាក៏ដោយសេចក្តីថ្លែងការណ៍របស់ក្រុមតំណាងរាស្ត្រនៃសភាអាស៊ាននេះចេញមួយថ្ងៃក្រោយគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាដែលមានតែតំណាងរាស្ត្រគណបក្សប្រជាជនកម្ពុជាចូលប្រជុំព្រោះតំណាងរាស្ត្រគណបក្សប្រឆាំងធ្វើពហិការបានប្រញាប់ប្រញាល់បញ្ជូនសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ចំនួន4ទៅគណៈកម្មាធិការជំនាញរដ្ឋសភាសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ចំនួន4នោះគឺដើម្បីដកហូតអាសនៈបកប្រឆាំងបើគណៈបកនេះត្រូវបានរំលាយចោលនិងយកអាសនៈទាំងអស់នេះ
ទៅចែកគ្នាជាមួយគណៈបកដតីទៀតប្រសិនបើគណៈបកប្រឆាំងត្រូវបានរំលាយដោយប៉ងម៉ែននោះលោកឆាវសាន់ទីយ៉ាហ្គោចាត់ទុកការប៉ុនប៉ងយកអាសនៈទាំង 54% ឬស្មើនឹង 7 លានអ្នកបានបោះឆ្នោតគាំទ្រគណៈបកនេះកាលពីក្នុងការបោះឆ្នោតជាតិឆ្នាំ2013កន្លងទៅនោះថាជាការតែកំភ្លៀងប្រជាពលរដ្ឋខ្មែរទាំងនោះ លោកឆាលសាន់ទីយ៉ាហ្គោថ្លែងបន្ថែមទៀតថាការប៉ុនប៉ងរបស់រដ្ឋាភិបាលកម្ពុជាបែបនេះគឺជាការរំលោភសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្មែរក្នុងការជ្រើសរើសមេដឹកនាំរបស់ខ្លួនតាមឆន្ទៈពិតប្រាកដនិងដោយសេរីលោកឆាលសាន់ទីយ៉ាហ្គោថ្លែងបន្តថាចំណាត់ការស្នើសុំធ្វើវិសោធនកម្មថ្មីៗនេះគឺជាចេតនាដែលមិនចេះអៀនខ្មាសព្រោះគណៈបកកណ្ដាលអំណាចកំពុងតែប៉ុនប៉ងយកការអនុវត្តច្បាប់ មកបិទបាំងចំណាត់ការខ្វះប្រជាធិបតេយ្យរបស់ខ្លួនលោកលើកឡើងបន្តទៀតថាគណៈបកប្រជាជនកម្ពុជាកំពុងតែចង់បង្ហាញឲ្យឃើញថាប្រទេសកម្ពុជាជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែគំនិតស្មានថាមាននរណាគេល្ងង់ជឿពួកគាត់នោះឲ្យសោះលោកបានបញ្ជាក់ទៀតថាបើគណៈបកសង្គ្រោះជាតិត្រូវរំលាយមែនប្រទេសកម្ពុជានឹងក្លាយជារដ្ឋឯកបកយ៉ាងពិតប្រាកដ ស្រាប់គ្នាទៅនឹងសេចក្តីថ្លែងការណ៍របស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីសដែលបានចេញការពីថ្ងៃទី12ខែតុលាពីទីក្រុងហ្សឺណែប្រទេសស្វីសដែរអ្នកស្រីរ៉ូណាស្មីសបានរំលឹកឲ្យរដ្ឋាភិបាលកម្ពុជាគោរពស្មារតីនៃគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាហើយបានដាស់តឿនទៀតថារដ្ឋធម្មនុញ្ញ
ប្រជាធិបតេយ្យនិងមានតែបន់ឲ្យគណៈបកសង្គ្រោះជាតិរលាយឆាប់មន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកសេចក្តីថ្លែងការណ៍ទាំងឡាយណាដែលប្រឆាំងទៅនឹងរដ្ឋាភិបាលកម្ពុជាថាជាការជ្រៀតជ្រែកចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់រដ្ឋអធិបតេយ្យរបស់កម្ពុជា នៅក្នុងសារតាមប្រព័ន្ធតេឡេក្រាមនៅថ្ងៃទី13ខែតុលានេះលោកសុកអេសានលើកឡើងថាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃ23តុលាឆ្នាំ1961កម្ពុជាបានក្លាយទៅជារដ្ឋឯករាជ្យនិងអធិបតេយ្យស្មើសិទ្ធិនិងស្មើសេរីភាពជាមួយបណ្ដាប្រទេសនៅលើពិភពលោក លោករំលឹកថាប្រវត្តិសាស្ត្របានបង្ហាញច្បាស់ហើយថានៅពេលណាមានការលូកដៃពីបរទេសនោះមិនអាចដោះស្រាយបញ្ហាបានឡើយ លោកថាការអនុវត្តច្បាប់នេះគឺជាមធ្យោបាយតែមួយគត់នៅក្នុងការធានាដំណើរការលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែល្អប្រសើរឡើងអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងប្រាប់អាស៊ីសេរីថ្មីៗនេះថាប្រជាពលរដ្ឋខ្មែរដែលបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិជាង3លាននាក់នឹងមិនអាចនៅស្ងៀមឲ្យគណៈបកកាន់អំណាចធ្វើបាបតាមតែអំពើចិត្តបែបនេះនោះទេលោកថាការណាទឹកចូលដល់ច្រមុះមនុស្សនឹងត្រូវប្រវេប្រវ៉ាដោយមិ
លោកស្នើឲ្យសហគមន៍អន្តរជាតិបន្តគាំទ្រកម្ពុជាតែក្នុងករណីដែលរដ្ឋាភិបាលកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដោយទម្លាក់ចោលរាល់បទចោលប្រឆាំងលើលោកកឹមសុខានិងដោះលែងលោកកឹមសុខានិងអ្នកទោសនយោបាយដទៃទៀតឈប់គម្រាមកំហែងតំណាងរាស្ត្របកប្រឆាំងឈប់ប៉ុនប៉ងរំលាយគណៈបក្សសង្គ្រោះជាតិនិងអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដទៃទៀតបើកដំណើរការវិញជាបន្តបន្
ដែលសហរដ្ឋអាមេរិកមកបំភ្លេចបំផ្លាញប្រទេសកម្ពុជាពុតជាអអន់ចិត្តដែលសហរដ្ឋអាមេរិកមកបំភ្លេចបំផ្លាញប្រទេសកម្ពុជាហើយតែមិនសហការចូលរួមដោះស្រាយលោកទៀបាញ់អះអាងដូច្នេះ នៅពេលដែលលោកជួបសួរសុកទុកពលរដ្ឋនៅក្នុងភូមិកកីស្រុករមៀតហែកខេត្តស្វាយរៀងដែលជាតំបន់ក្របបៃគីមីសហរដ្ឋអាមេរិកបានបន្សល់ទុកពីសម័យសង្គ្រាមលោកបន្តថាកម្ពុជានឹងព្យាយាមបោសសម្អាតក្របគីមីដែលបន្សល់ទុកដោយអាមេរិកនេះឲ្យចេញអស់ពីឃុំកកីពីព្រោះក្របបៃគីមីទាំងនេះ
កំពុងបំផ្លាញសុខភាពរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងក្លា ចំណែកលោកវិជ្ជបណ្ឌិតមុំប៊ុនហេរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានដឹកនាំក្រុមការងារចុះទៅទីតាំងដែលមានគ្រាប់គីមីរបស់អាមេរិកនៅឃុំកូគីហើយបានរកឃើញក្មេងបីនាក់ដែលកើតមកខុសប្រក្រតីដែលលោកអះអាងថាអាចបណ្តាលមកពីផលប៉ះពាល់ពីការសាយភាយគ្រាប់បែកគីមីនេះកុមារទាំងបីនាក់នោះត្រូវបានបញ្ជូនទៅរាជធានីភ្នំពេញដើម្បីតាមដានអំពីសភាពការជំងឺរបស់ពួកគេ អាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺពីក្រមមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកជុំវិញការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលអំពីផលប៉ះពាល់ដល់សុខភាពរបស់កុមារទាំងបីនាក់ដោយសារការសាយភាយគ្រាប់គីមីនោះទេក៏ប៉ុន្តែឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក William Hague ធ្លាប់លាតត្រដាងថាសហរដ្ឋអាមេរិកបានចំណាយថវិកាអស់ជាង160ហុកសិបលានដុល្លារក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីជួយដោះមីននិងគ្រប់មិនទាន់ផ្ទុះនៅកម្ពុជាលោកថាពាក់កណ្ដាលនៃទឹកប្រាក់នេះត្រូវបានប្រើប្រាស់សម្រាប់ដោះមីនរបស់ចិនសូវៀតនិងវៀតណាមនៅភាគខាងលិចប្រទេសគឺនៅតាមចំការមីនដែលមានគ្រោះថ្នាក់បាត់ដងលើសពីគ្រប់ដែលទម្លាក់ដោយអាមេរិកទៅទៀតមន្ត្រីនាំពាក្យរបស់អាមេរិកធ្លាប់បញ្ជាក់ថារដ្ឋ
នឹងជាសហប្រធានតំណាក់តំណងដើម្បីកម្ពុជាលោកស្ទីវឆាបតប្រមានថារដ្ឋាភិបាលសហរដ្ឋអាមេរិកនិងកំពុងរកវិធីដោះស្រាយរំក្នុងការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលកម្ពុជាប្រសិនបើរដ្ឋាភិបាលប្រទេសនេះមិនសម្របសម្រួលឲ្យស្ថានភាពនយោបាយវិលត្រឡប់ភាពដោយដើមវិញនោះទេសូមលោកដានីងរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះ បាឡូណានីងជាទីមេត្រីការចោះឈ្មោះបោះឆ្នោតនៅសល់តែមិនដល់មួយខែទៀតទេគឺត្រូវបញ្ចប់ក៏ប៉ុន្តែគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានបង្ហាញចំនួនអ្នកបានទៅចោះឈ្មោះបោះឆ្នោតនៅមានចំនួនតិចតួចនៅឡើយបើធៀបទៅនឹងការប៉ាន់ប្រមាណរបស់កោជបថាអ្នកដែលមានសិទ្ធចោះឈ្មោះបោះឆ្នោតមានប្រមាណមួយលាននាក់នោះអ្នកខ្លាំមើលការបោះឆ្នោតលើកឡើងពីមូលហេតុមួយចំនួនដែលធ្វើឲ្យពលរដ្ឋទៅចោះឈ្មោះបោះឆ
ដែលបានបង្ហាញថាមានចំនួនអ្នកចុះឈ្មោះបោះឆ្នោតថ្លាក់ចុះបើធៀបទៅនឹងឆ្នាំ2016លោកទីនសាការីយ៉ារីកាមន្ត្រីខ្លមមើលការបោះឆ្នោតលើកឡើងថាស្ថានភាពនយោបាយបច្ចុប្បន្នជាឧបសគ្គចម្បងក្នុងចំណោមកត្តាជាច្រើនផ្សេងទៀតដែលរារាំងមិនអោយប្រជាជនមួយចំនួនមិនចាប់អារម្មណ៍ទៅចុះឈ្មោះបោះឆ្នោត អ្នកសម្របសម្រួលផ្នែកអង្គការនៃអង្គការ Confrel លោកកងសវាងលើកពីហេតុផលថាកត្តារាំងស្ទះពលរដ្ឋមិនបានទៅចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនដោយកាលពីឆ្នាំ2016នោះគឺការអប់រំពលរដ្ឋអំពីការចុះឈ្មោះបោះឆ្នោតនៅមានកម្រិតការផ្សព្វផ្សាយរបស់កោជបមិនទាន់បានទូលំទូលាយការបញ្ជាក់ឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការចុះឈ្មោះបោះឆ្នោតនៅមានបញ្ហាលំបាកការបិទស្ថាននីតិវិទ្យាអាយក្រិចកសែតការបិទអង្គការអន្តរជាតិ NDI ជាពិសេសបញ្ហានយោបាយក៏ជាកត្តាគួរផ្សំសំខាន់ដែរនៅក្រៅពេលចាប់មេដឹកនាំបកប្រឆាំងដាក់គុកនោះគុំស៊ីវលមានការចូលរួមច្រើនហើយការឆ្នាំ2006ក៏តែ2017គឺថាមានគោលការណ៍ការកាត់បន្ថយដែរជាពិសេសមានតាំងពីសមាគមអត់ហុកមានតាំងពីអង្គការនៃហ្វេកខំប្រេសដែរហើយខំប្រេសខ្លួនឯងនេះមានការពាក់ព័ន្ធខ្លាំងក៏មានការបណ្តេញចេញនៃអង្គការNDI មួយជាម្ចាស់ជំនួយមួយដែលតកតងទៅរឿងការអប់រំជាដើមព្រោះបណ្តេញដោយការដេញចេញនេះទៅគឺថ
រៀបចំការបោះឆ្នោតកោះជបបានបញ្ចេញរបាយការណ៍នៅថ្ងៃទី13តុលាបញ្ជាក់ថាអ្នកបានទៅចុះឈ្មោះបោះឆ្នោតមានជាង30%នៃអ្នកចុះឈ្មោះសរុបជាង1លានអ្នកសេចក្តីប្រកាសព័ត៌មានរបស់កោះជបនៅថ្ងៃទី13តុលាដដែលឲ្យដឹងថាប្រជាពលរដ្ឋមានទាន់បានទៅចុះឈ្មោះបោះឆ្នោតមានប្រមាណ1លាន 2សែននាក់ស្មើនឹង 73%ដល់កោះជបប៉ាន់ស្មានប្រហែលជា1លាន 600,000នាក់ដល់ត្រូវចុះឈ្មោះបោះឆ្នោតនៅឆ្នាំ2017ទន្ទឹមនឹងនេះកោះជបក៏បានលុបឈ្មោះក្នុងបញ្ជីជាង 4,000នាក់និងបានកែតម្រូវឈ្មោះជាង 3,400នាក់លោកកនស្វាងអះអាងថាចំនួនដល់កោះជបប៉ាន់ស្មាន 1លាន 600,000នាក់នេះបើប្រៀបធៀបប្រជាពលរដ្ឋមិនទាន់បានចុះឈ្មោះបោះឆ្នោតដែលមានពលរដ្ឋទៅគ្រប់អាយុចំណែកឯពលករចំណាក់ស្រុកមានប្រមាណ 2លាននាក់ផ្សេងទៀត ទន្ទឹមនឹងនេះគណៈបក្សសង្គ្រោះជាតិក៏អំពាវនាវឲ្យពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នា
ទោះបីជាមេបករបស់ខ្លួនលោកកឹមសុខាត្រូវបានរដ្ឋាភិបាលចាប់ខ្លួនក្តីរីឯអ្នកវិភាគនយោបាយអសម្ចៃមត់លោកកំពុងតែជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសរឯណោះវិញក៏ទទួលឲ្យពលរដ្ឋចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាត្រៀមទៅបោះឆ្នោតសង្គ្រោះខ្មែរលោកកឹមសុខសន្យាថាក្រោយលោកចេញពីគុកវិញលោកនឹងសាងធ្នូសូត្រធម៌មួយឆ្នាំទុកជាការដឹងគុណដល់ពលរដ្ឋរួមជាទាំងអស់ ในขนมลิขิตระบบโลกกำลังสังดาวเสด็จจันทร์ปีปนธนีกีการปิดดามคลายต่อละบรรเจตหาเรื่องกันโจรนโยบายทำไมจับตั้งปีการรมคานสกรรมเพียบสังคมสิบเอ็ดเจ็ดอันตรายเกียรติพร้อมแจงบรรดาสอบสายเนียเนียแจงกระแสวิจุนังกล้ากำจัดเนี่ยนโยบายขมายเกียรติอ้ายคือจีสถานการณ์สลายบรรเจตหาโลหิตสายคลายการบอชนาวตรมตรี บกกลนี้ดังจะบัตหาบกกลเฮียนประกอบประเจนได้จำห่อยุติทว่าขนงกาบอชนาวนุกก็ดังประกอบนาถาเนจจันคือจิกอดแทนในระบายกอลระบอลหลงแสนคือจิการุ่นดำใบไอเมียนจะลายจอลนโยบายดำใบโกอจระบอลยุติเนกาจอชมบอชนาวจิอุบายกอลเรียวรวิธีสังครูอำนาจระบอลขลุ่นหลบกลมซกบัญเจตหาระบายกอลโลหงแสนเมียนกอลดาวปรามจำหนดโดยเจียบงวายจำนำอารมณ์มาจะทานเจียดอันตรายเจียด ไอ้ประดาแต่เลือกการดอสไลน์นโยบายทำไมไม่ให้รมไซปีการเงียบนิการจำเริงการบัชนาทจบสกรรมเพียบกรมนาดาเจียบังไอจำเนื้อเจ็ดระบบปรัดโดยเจียสังคมซิวิลเจียดอันตรายเจียดหนึ่งสถาบันปรมีนไอเกรดเนียหายสำลับสมาร์ตได้ปรัดขมายดาลปมตอนประกอบกรมตรอปะนามวยวีประหาสมาร์ตได้เนี่ยบัชนาทขมายดาลป้อนปองโดเมดังนวม โลกกำศอาอังคาโลหิตแสนมันสังคมเลยการบัชนาทลอยมลหายกอบจี้ยิมโกอาจระบายยุทธนิการจอชมบัชนาทปันตายวิคมินประหยัดเติร์กเลยระบายกอกขวานในตีเรื่องดัตเตอร์โซโซคเนียเลยในขนมกระดาษในกือการบบูลคเนียสโลติจอชมบัชนาทดำใบเตรียมโคลนสกรูขมายในชั้นปีปอนดับรำใบการจอชมบัชนาทนึกสอลตายเชียงมาภายทางไอเตตีโปลกือนันตรอยบัดมันจับในทางไอตีประบุนวิชกาชั้นปีปอนดับรำปี ខ្ញុំទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនៅនឹងជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានទីមទីឲ្យដោះលែងអ្នកដឹកនាំគណៈបកនយោបាយទាំងអស់ដើម្បីអាចឲ្យពួកគេចូលរួមប្រគល់ប្រជែងការបោះឆ្នោតជាតិនាឆ្នាំ2015ក្នុងខាងមុខដោយស្មើភាពនឹងយុត្តិធម៌សេចក្តីថ្លែងការណ៍របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានកាលពីថ្ងៃទី13ខែតុលាលើកឡើងថាគណៈបកនេះព្រួយបារម្ភជាខ្លាំងចំពោះបរិយាកាសនយោបាយនៅកម
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមានសមត្ថភាពក្នុងការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌គឺគណៈបកនយោបាយទាំងអស់រួមទាំងគណៈបកសង្គ្រោះជាតិផងមានឱកាសនិងសេរីភាពចូលរួមប្រកួតប្រជែងដោយដូចគ្នា រដ្ឋមន្ត្រីនេះមានប្រធានគណៈបកនយោបាយចំនួន3នាក់ហើយដែលកំពុងជាប់ឃុំឃាំងក្នុងពន្ធនាគារអតីតប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាត្រូវចៅក្រមនៅសាលាដំបងរាជធានីភ្នំពេញកាលពីខែសីហាកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន5ឆ្នាំនិងពិន័យជាប្រាក់ចំនួន10លានរៀលពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបទធ្វើឲ្យខូចទឹកចិត្តកងទ័ពនិងបទល្មើសមួយទៀតគឺញុះញង់ឲ្យយោធិនស្លាប់បង្កប់ ចំណែកអតីតអបអនយោរដ្ឋមន្ត្រីពីកូតាខាងគណៈបរិជានិយមហ៊ុនសែនវិញនិងជាអតីតប្រធានគណៈបកផ្នែករួមរួមជាតិត្រូវបានសមរេចចាប់ខ្លួនកាលពីថ្ងៃទី3ខែសីហាពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនកាលពីដប់ឆ្នាំមុនរីឯលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក៏កំពុងជាប់ឃុំនៅពន្ធនាគារត្រពាំងប្លង់ក្រោមបទចោទថាបានពាក់ព័ន្ធទៅនឹងអំពើក្បត់ជាតិខុបខិតនិងបរទេស លើពីនេះគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចកំពុងដំណើរការផ្លូវច្បាប់ដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិមើលឃើញថាគ្រាន់តែចិលេះដើម្បីឈ្មោះទៅរំលាយគណៈបកសង្គ្រោះជាតិនោះនិងប៉ុនប៉ងរឹបអូសអាសនៈសភាគណៈបកនេះទៅបែងចែកឲ្យគណៈបកផ្សេងៗថែមទៀតលោកអ្នកនាងជាទីមេត្រីពលករខ្មែរធ្វើការនៅប្រទេសថៃភាគច្រើនពុំទាន់បានទៅចុះឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឡើយទេខណៈរយៈពេលនៃការចុះឈ្មោះន
ប៉ុន្តែដោយសារតែជាប់រវល់ការងារហើយពិបាកសុំច្បាប់ថៅកែទើបធ្វើឲ្យពួកគាត់មិនអាចមកចុះឈ្មោះបោះឆ្នោតបានលោកវ៉ាន់សុមិតរាយការណ៍ព័ត៌មាននេះពលករធ្វើការងារនៅប្រទេសថៃមួយចំនួនអះអាងថាកំពុងរកវិធីដើម្បីទៅចុះឈ្មោះបោះឆ្នោតឲ្យបានមុនថ្ងៃបញ្ចប់នៃការចុះឈ្មោះបោះឆ្នោតពលករនេះម្នាក់ធ្វើការថែសួននៅខេត្តនន្ទហបុរីជាប់ក្រុងបាងកកឲ្យដឹងនៅថ្ងៃទី13តុលាថា អ្នកស្រីមកធ្វើការនៅប្រទេសថៃជាមួយកូននិងសាច់ញាតិមានគ្នាចំនួន4នាក់អស់រយៈពេល6ឆ្នាំហើយអ្នកស្រីបន្ថែមថាកន្លងមកពួកគាត់តែងតែទៅបោះឆ្នោតប៉ុន្តែនៅពេលនេះពួកគាត់មិនទាន់បានទៅចុះឈ្មោះបោះឆ្នោតនៅឡើយ
จ้ามองน้องเห็นเต่าจะชมบ้านน้องพ่อให้ยำเฟือกเป็นพ่อให้จังยำมองน้องตุ๊กจะชมบ้านน้องพ่อจ้าจ้ามูลเห็นโมปีย้ำรบวนให้ยำนังรอจำตาเวรีได้ยำเต่าเฟือกเป็นนั่งยำโดยตาสมฉบับปีปอบบ้าจังเต่าก็ยำโยเปลเวรีนั่งสมวยเต่าดำใบสมสเกอวิสรวลเดิมใส่ปลุกยำมันยำฟอสเฟอร์จังยำคลองการเคลื่อนเรียบปอบบ้านใส่จ้าจ้าเมียนแต่บัดปวดการทำดาลิขัดคลองได้รับต้นเมียนจ้า ตระเดียงคณีนี้ได้ปลุกการณีมเนี่ยเตี้ยเอาดังทางกัญญาหนึ่งมิตรแพร่จำนวนปีเนี่ยเปิดการภายในลุ่มโฮมาฮาในที่กรงบางเกาะคือปุกกอดจังแต่จอชมุบบอชนาทจะเริ่มดำนางเรียได้ก็ปัญตายโดยสารปุกกอดปุ่มเมียนอัตตาสัญญาบันไทม์ยางเตี้ยจบระบบการเงียบพ้องเติมมันอาจจะจอชมุบมันกัญญาบันไทม์ท้าปุกกอดกับปงโรคเปิลเพื่ออย่างน่าแต่จอชมุบบอชนาทอ่อยบ้านตอนเปิลกับนัดระบบคณะกรรมการเตี้ยเรียบจำการบอชนาท ฝ่ายแล้วน้องเพื่อไอ้จองบ้านเช่าตั้งแต่ได้ไปอันหาเมื่อที่ไปยังเมียนแต่เมียนบ้านจะเปิดทางที่ยังอาจจะชิวบ้านเต้ยังให้ดีกว่าอย่างนั้นได้ลองอาจจะเติมให้ยังบ้านแต่เติมแต่เติมแต่ยังอาจจะเปิดบ้านจังโอนตรงแต่เติมตัวเนี่ยเสียดายให้กดทางจำเมื่อกดเติมทางคงจะเอาจังนั้น อาจทำยังมันเนียนแต่เนียนบ้านยังอาจทำเนียนตรังแต่เคยตรวจตาแต่ยังอาจจะจัดชมบอชนาบานหรือเตจังอ่ะบ้องแต่ตรงนั่งปัญหานี้มันไตรสำรวจสำรวจสมาคมการเปียสัตว์นุอาทฮกประจำขายบัญชีมินเจย์ลูกซุ่มจันเกียร์ก็สังกอท้ามวยระยะจงกราวนี้เคยเมียนปลกอมอปีประเทศไทยน้อมคเนียมกจอชมุกบอชนาทคลาคลาได้ก็บรรทายมันจราโนเต้ลูกบรรทายมท้าปลกอไตรรกวิธีมกจอชมุกบอชนาท ไอ้บ้านปลุกเนี่ยปลุกกาบอชนาทเลิกนี่เมียนสระสำคัญดอกประเทศเกียรติคือเมื่อเช้าสดได้พบรองทางกระตับประกายสูนตีแดงเกียร์มาจ้ำมาเกียร์มาจ้ำเวสนาในประเทศเกียรติกู้ตะกวนเมียนตีวันเลียเจ้ารูปรถฮักบ้านเมียนประเทศนั่งริจิมรันหรือไอ้กวดชื่อรูปตามมุลล้อนี่จังประเทศนั่งคือกวนแดงบ้าตัวคือกรรมกรเพื่ออะไรก็หนึ่งริจิมรันก็ได้บ้านในกวดตุกจอยเหมือนเจ้ารูปกาบอชนาทเหมือนเจ้าชมา ปัญหาได้จะพูดมุกกอดกอดหนึ่งมีการระบาดปฏิคือกอดหนึ่งมันตายจนได้ยังกอดเราแต่กรรมกอคือปลกอทเวกางเงินในประเทศไทยประมาณเจียงมวยเลียนเนี่ยขนมนุประมาณจัดเสมอเนี่ยเมียนจับหนึ่งปลกอข้อจับเจียงสามเสมอเนี่ยลูกสมจันเกียร์เลือกลางทาปวกกอดเพชรจันปมบ้านมกจอชมุบบอชนาทในลายตีระบายการคณะกรรมการจิตเรียบจำการบอชนาทบางหางทาเกิดตรมทายติดดับตกล้า ปลดได้บ้านมกจอชมุบบอชนาทเมียนเจียงสามสิบแปดหมื่นเนี่ยขนมนุเนี่ยได้ตรายลบชมุเจงเมียนจำนวนเจ็ดบุญปอนเนี่ยหนึ่งกายดำไรชมุเจียงใบปอนเนี่ยขนมจำนำปลดได้ตรายจอชมุขนมเหม็นจีบอชนาทไม่สารบเจียงบุยเลี้ยนประมุ่ยแสนเนี่ยยมบาดแวนสมเม็ดอาซีสไรปีรอดเทนิวอสินตัน ปัจจุบันยุบชนในแต่จัดตุกท่าอำเภอปุกระลุยก็จะอุปสรรคในดำเนินการเรียบจำทาบิกาธนาจีนหนึ่งธนากรมจีนปุกเกยุลท้าให้ระบายบานเชียนในกัมพูชีอำเภอปุกระลุยปีมุชนำเตมุชนำกันแต่อักระเตอักระเตอโดยเช่นปีรัฐนิวอชิงตันลูกศิษย์บันดิตเรียกได้เสร็จในบทเจสทานไปทราบบอกแต่หากกัตหา IFL ยุบชนเฮงกำหงบานจัดตุกอำเภอปุกระลุยในขนมวิสัยทนเทียนร้ายหนึ่งเปลี่ยนในกัมพูชีสอบไงคือจิตกรรมแบบเพียบทุนโง บรรทออปีอำเภอปงหลวยในกาบัดบองประเชยยุบชนรูปนี้เมียนกาบารอมอำเภอกัมพูชีได้เติบบานกิจจัดจำนัดทนาอักเกาะปีมุชนามเติมมุชนามภายในอำเภอปงหลวยขณะดาวรถทาพิบาลบานบองการสถาบันประชาอำเภอปงหลวยดับใบตุบสกัดบอลเมืองนี้ การเลือกลางระบบกรมยุบจุนทัวร์ล้างในขนมกัมพูชีวิติกาสไลปิกาโจรวมระบบยุบจุนในขนมดำนาการเรียบจอมทวิกาจิตดังธนากรมจิตการปิดประเทศปีดับใบคายตัวล้าในสันทากีฮิมาบารีริทนิพนมปิงยุบจุนมาเนี่ยเตี้ยชมพุทธกอลกาจีนเซตมักปีองกาอาภิวัตทนเทียนยุบจุนกัมพูชีหากกระทาพีไวดี บาดมหาจำนาบารอมอมปีกาทเวแผ่นกาอาภิวัตทวิกาในธนาชิตนังธนากรมจิตก็ปัญตายุบจุนรูปนี้ในบรรทอนดังทาทวิกาชิตเมียนจำนวนประมาณหากกัมพูชีจุบแปะบอลเตปประมาณอุตียุบจุนจัดตุกกาเหมือนตะตัวบานในปัวเมียนสไลปีจำนวนทวิกาชิตคือจีอุปสรรคในการทัวร์แรงเสียดอดำนาการในการเรียบจอมทวิกาสำหรับอาภิวัตจิต
อาซีสไรในปมตอนไอซงกาบอมพลือปีมนตรีรัฐาพิบาลจุ่มเวงปัญหาทาวิกาจิตนังบอมนอลนุบานลาวเตกาปิดหายจีดับใบคายตุลากบันตายกาปิดหายตีมาเพย์ปีคายวิจิกาชนามปีปอนดาวประมวยกันลองเต้ในขนมสมัยประชุมปิดอ่องในรอสเพียดาวเงียนแต่กรมอำนางเรียระบอกกระดาปะประชิจุนกัมพูชีบานสมรัชอนุมัติทาวิกาจิตจำนวนเชียงมาเพย์เลียนเรียสมานังเชียงปรามปอนเลียนดอลลาร์ สำหรับจำนายลือวิสัยเนียนี้ขนมชินามปีปอนดาวปรำปีนี่อาซีสไรก็มันตอนไอซมกาบ่มพลือปีประเทศอองกับเพียบประชางอำเภอปุกระลุยลูกอาบยนเตียงบานได้กาปิดไทยตีดับใบคายตุลาจุ่มเวงกาจัดจำนัดธนากรรมบุเชียเชียประเทศเมียนจำนัดธนาอักเกาะไทยอำเภอปุกระลุยปนตายก่อนรอเมกมนตรีรถทาพิบาลตายแต่ตรวจเจ้าระบายกาณาได้จอบทรายอำปีกัมพูชีอักเกาะ หนึ่งบานเจ้าประกันในใจระบายการหรือสถาบันนุทำเมียนเจตนาตุจริตจำพวกกัมพูชีประเทศกัมพูชีในบัญชีสารต่อสู้มติหนึ่งกู้นโยบายหากัดทา API ลูกมานวันผ่านนัดอาอังธาอำเภอปุกระลุยภายในบอมราเซบาสาธารณะรอประชิดประวัติในตามคุมสังกัดคลาบานถอยโจตัวอย่างน่าลูกมานวันผ่านนัดมันตอนเฮนยิธานในคลองกรอบคันธนาคิดเมียนอำเภอปุกระลุยหรือก็เมียนกากัดบันทอยได้หรือก็อย่างนั้นอุต ยืนตัวเองไหมหรือยืนตั้งตัวเองไหมถ้าเราเชื่อเรื่องนี้ยืนฟังเนี่ยยืนแต่การสอบสายตัวหรือแต่เราต้องสงสารเราจริงๆเราบอกว่าบอกมือเนี่ยทำไปยืนเห็นทางการต้องยืนเลยหรือไม่ยืนเลยแบบนี้เลยยืนเลยแบบนี้วิกิสถานโตสูมาเตะหนึ่งกูนโยบายในแต่เราเคยท่าอุปสรรคในการอภิวัตคุมสังกัดคือเจียกตาสมัติเพียบมนตรีคุ้มหนึ่งกังวะทวิการในตามคุ้มสังกัดมนตรีสังคมสื่อเวิร์ดบัญญัติท่า เมียนคมคละตัวบานทาวิกาดำใบอาภิวัตขนงบุญน้ำมวยเมินดอลลาร์หรือปีเมินดอลลาร์ตายปนนอลูกบานวันพันนัดบัญญัติท่าบุญจิตสานต่อสู้มาเตะนังกูนโยบายตายตายดาสำนาเตอร์รอสเพียเรียงรอชนำดับใบส้มลำลางทาวิกาอาภิวัตเนื้อแท้คุมสังกัดแต่โตนังทาวิกาสำหรับอาภิวัตคุมสังกัดนี้ได้เพราะเทียนริกบนดินสเพียกัมพูชีหลกสกตุ้ยทบอาอังท่าเมคุ้มนังใจสังกัดเมียนสมัติเพียบกรุบกรองทาวิกาในขนงจำนวนจรานดำใบอาภิวัตคุมสังกัด เมียนสมัติเพียบกรุบกรองทวิการในขนมจำนวนจรานดำใบอาภิวัตคุมสังกัดดาวครูนไอหนุตีอนุประเทศนายกฐานกิจการรัฐบาลกรงศกคุมสังกัดในอาแกนายกฐานรัฐบาลกระทรวงมหาดไทยลงยาวต้องอดังท่าทวิการได้ถนัดเจ็ดปานพดอลเอาถนัดกรงศกคุมสังกัดมันตอนกรุบกรอนแต่ตามตำราการหนุตี แต่ตัวอย่างนั้นทวิการนุเมียนการล้างชิงรอชนำอันนี้ทวิการการล้างปีมีชนำตามมีชนำตั้งปีจับประดามบังการคมสังกัดมากคือยังมีทวิการแต่ผมพอดคือมาพายปอนเลียนนี่ตัวบ่งอะไรยังล้างหลอดดอกบัวรอยสามสับบัวปอนโซนสายสมุนเวียนเรียนในยุคปฏิบัติในองค์การสมปอนแก่ในยุคเพียบกัมพูชีลูกโซนเจย์เราเคยท่าสำหรับปฏิบัติกัมพูชีอำเภอปกระลุยบานการล้างเมียนปีจำรง คือประปอนอภิบาลกิจล้อหรือยุทธการสำหรับกรุบกรองการปราประทุนเทียนสาธารณะนังกาควักคาดในการกรุบกรองทวิการขนงกาอภิวัตเฮตาราชนาสมปวนรบรอดใกล้ปีนี้องการสังคมสิเวอร์โยเคยท่าอำเภอปกระลุยนังกาคบเคลียร์เกียร์ประปอนเราเวียงมนตรีรัฐาภิบาลนังกรมชมุนขนงวิสัยไอกระจุนก่อเจียกตาอักเกาะได้แจ้งอัติปุระดอปเจียประวัตขนงดำนาการทวิการธนาชิดนังธนากรมชิดพองได้ขยมเซกบ่นดึก อาซีสไรปีรอดเทนีวอชิงตันบรรลุนันิงจิติมิตรัยประชิบรอดเพื่อชราหนึ่งสังคมสวลจังเอารัฐบาลแคปเปอร์เซนุปซับสายหนึ่งบางตะลุมตะเลียเอาประชิบรอดอาโจร่วมครุบเงียนักขันแปรบรมรัตนาเก่าแปรบาสำนักแปรนโรดอมเสนุในชนามคราวิตกล่าวเตี้ยสมนงโปนิทเวลามาตัวปีมาตรัยสถาบันแปะปอนในแขนนี้บ้านกำนับจำนวนมนุษย์ได้อนุญาตเอาโจร่วมขนมพิธีพระพุทธศาสนาดำเนินครุบเงียนักขันแปรบรมรัตนาเก่ากรุบควบปรามชนามกาลปีพระไทยซอกที่ดับใบแขตุลามสมัย ประชีพรอดมือจำนวนบานบางหางกาสอกสลายแดนปูเก้ปุ่มตรึกบานอนุญาตเอาโชรวมกูรีก็ถ่ายบานลูกเรียบจำไปทีนี้บานเอาเสียลาเรกดำใบเอาซอมซอบจากนั่งคนหนุ่มนายจะบอกแต่อ้างแบบแต่อ้างบานคำต่อสู้บ่มราวประเทศเชียดนั่งเตรียมที่ไอ้เรียกเพียนานิคมแรงให้บ่อ้างกับเงินคนหนุ่มนายสนองการดักนอมการสาสาเชียดเอาเชียบรอดขมายตัวละสิบเจ็ดตายอยู่ไรบุปผา ขนมเนียมยังเชียประเชียประรอดคือยังสนาออยญาโทแคดมันทาตาแคดนาเตแคดกอกกองกระไดแคดประสัยหนุกระไดให้แคดดับไตดับไตเตียดกระไดคือสมออยเมียนกาเรียบจอมดอยบาบจำห่อเฉลี่ยกันนะหาวทาโจรวมดอยเสียไรกับออยพลาวกาตูดเป๊ก
អភិបាលខេត្តព្រះសីហនុលោកយុនមីនបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថារដ្ឋបាលខេត្តបានអនុវត្តតាមសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលស្តីពីការរៀបចំពិធីបុណ្យទ្វារទសមាសបុណ្យប្រពៃណីជាតិនិងអន្តរជាតិលោកបន្តថាពិធីនេះប្រារព្ធធ្វើឡើងគឺដើម្បីតបស្នងគុណព្រះបរមរតនកោដ្ឋដែលព្រះអង្គបានផ្សះផ្សាជាតិបង្រួបបង្រួមជាតិនិងអភិវឌ្ឍលើគ្រប់វិស័យ ក្នុងពិធីកម្ពុជាប្រចាំឆ្នាំព្រះបរមរតនកោដ្ឋនៅតាមអាគារបស់ស្ថាប័នរដ្ឋនិងឯកជនភាគច្រើនមិនបានរៀបចំតុបតែងលម្អនិងដាក់តាំងព្រះឆាយាលក្ខណ៍ព្រះករណាព្រះបរមរតនកោដ្ឋភ្លើងពណ៌និងតុបតែងលម្អទង់ជាតិឬទង់ផ្សេងៗនោះទេព្រះបរមរតនកោដ្ឋបានយាងចូលទីវង្គតកាលពីថ្ងៃទី15ខែតុលាឆ្នាំ2002ក្នុងព្រះជន្មកៅសិបព្រះវស្សានាទីក្រុងប៉េកាំងប្រទេសចិន ពីខេត្តស្ទឹងត្រែងអណោះវិញទឹកទន្លេសេសានៅភូមិស្រែកោចាស់ឃុំស្រែកោស្រុកសេសានបានឡើងជិត6ម៉ែត្រហើយបើធៀបទៅនឹងកម្ពស់ទឹកទន្លេមេគង្គកាលពីថ្ងៃទី8ខែតុលាអាជ្ញាធរឃុំស្រែកោអះអាងថាកម្ពស់ទឹកនេះកំពុងគំរាមកំហែងអាយុជីវិតអ្នកភូមិធ្ងន់ធ្ងរនិងប៉ះពាល់ដំណាំស្រូវរបស់ពលរដ្ឋមួយចំនួនផងដែរលោកជាតិចំណានរាយការណ៍ ក្រុមហ៊ុនវិរិយអគ្គិសនីសេសានក្រោមពីបានបិទទ្វារទឹកជាស្ថាពរអរិយៈពេលជាងកន្លះខែហើយមកដល់ពេលនេះទឹកទន្លេបានលិចភូមិនិងលំនៅឋានអ្នកភូមិស្រែកោចាស់ជាង2សប្តាហ៍ហើយគិតត្រឹមថ្ងៃទី13តុលាអ្នកភូមិស្រែកោចាស់អះអាងថារហូតមកដល់ពេលនេះពុំមានស្ថាប័នរបស់រដ្ឋាភិបាលណាមួយផ្តល់ជំនួយមនុស្សធម៌ទឹកស្អាតអប់រំបញ្ហាអនាម័យនិងផ្តល់ជាមធ្យោបាយទូកសម្រាប់អន្តរាគមន៍សង្គ្រោះពលរដ្ឋនៅឡើយទ
ពលរដ្ឋរស់នៅភូមិស្រែកកោចាស់ម្នាក់ឲ្យដឹងនៅថ្ងៃទី13តុលាថាធ្វើបាតទឹកចំនួនលេខភូមិនិងលំនៅឋានពួកគាត់តែពួកគាត់នៅតែក្រាញនរនីមិនទទួលសំណងពីក្រុមហ៊ុននិងបានដឹកជញ្ជូនសម្ភារៈសត្វចិញ្ចឹមតាមទូកដោយខ្លួនឯងទៅកាន់ទីទួលខ្ពស់ តែយ៉ាងណាលោកបារម្ភថាស្រូវកសិកម្មរបស់ពលរដ្ឋច្រើនគ្រួសារត្រូវលិចលង់ទាំងស្រុងហើយផ្លូវលំមួយចំនួនត្រូវខូចខាតបង្កការលំបាកដល់ការធ្វើដំណើរលោកបញ្ជាក់ថាអ្នកភូមិខ្លះបានទៅរស់នៅលើដីចំការរបស់ពួកគាត់ដែលនៅឆ្ងាយពីភូមិចាស់ចាប់ពី3ទៅ5គីឡូម៉ែត្រពួកគាត់ចង់ឲ្យអាជ្ញាធរផ្តល់សេវាសាធារណៈដល់ពួកគាត់ដែលរស់នៅក្នុងតំបន់នោះ មានបំណងតែមួយគាត់ចង់នៅភូមិរស់នៅភូមិចាស់ដោយមានទីកន្លែងចំការរបស់គាត់កន្លែងស្រែរបស់គាត់ទីកន្លែងទីទួលសុវត្ថិភាពសម្រាប់គាត់គឺគាត់ទៅរស់នៅកន្លែងនឹងជាបំណងអន្តរជនទៅពេលខាងមុខនឹងចាំមើលថាទឹកនឹងត្រូវដឹកចំណាយឲ្យចំណាគាត់នឹងជាភាសាគ្នាជាក្រោយហ្នឹងហើយចំណែកពលរដ្ឋម្នាក់ទៀតរស់នៅភូមិក្បាលរមាសចាស់ខាងលើទំនប់ឲ្យដឹងថារហូតមកទល់ពេលនេះកំពស់ទឹកនៅមិនទាន់លិចភូមិនៅឡើយទេ ពលគឺកំពុះទឹកឡើងត្រឹមច្រាំងទន្លេខ្ពស់ជាងថ្ងៃធម្មតាជាង2ម៉ែត្រលើសពីនេះអ្នកភូមិបានត្រៀមក្បួនបណ្ដែតទឹកនិងទីទួលសុវត្ថិភាពរួចហើយលោកចោទថាអាជ្ញាធរខេត្តនៅតែបន្តរឹតត្បិតសេរីភាពចិញ្ចូវរបស់អ្នកខាងក្រៅមិនឲ្យចូលតំបន់នោះក្រោមហេតុផលការពារសុវត្ថិភាពហើយគេចង់ចាប់ខ្លួនដល់ទីរំដីឲ្យដើម្បីកុំឲ្យមានការចលនាប្រឆាំងនឹងការពារវត្តរបស់គេនេះទីកិច្ចការបើសិនជាចាប់ពួកខ្ញុំប្រមាណ
ដោយសារតែមានការបោះឆ្នោតស្រុកស្រុងមេឃុំស្រែកកោលោកសៀកមេគង្គឲ្យដឹងថាស្ថានភាពទឹកនៅភូមិស្រែកកោចាស់បានឡើងដល់កម្រិតប្រកាសអាសន្នហើយអាជ្ញាធរខេត្តក្រុងរៀបចំកម្លាំងអន្តរាគមន៍សង្គ្រោះលោករកឃើញថាពលរដ្ឋបដិសេធមិនទទួលសំណងមានបញ្ហាប្រឈមច្រើនរួមមានការលំបាកធ្វើចរាចរណ៍កង្វះទឹកស្អាតសុវត្ថិភាពកុមារខូចខាតស្រូវកសិកម្មទ្រព្យសម្បត្តិនិងការបោះបង់ការសិក្សារបស់កុមារជាដើម លោកថាអញ្ញាធរឃុំបានរៀបការបញ្ហានេះជូនថ្នាក់លើហើយរីឯអញ្ញាធរខេត្តក៏ក្រុងចុះអន្តរាគមន៍សង្គ្រោះពលរដ្ឋដែរនិងបានត្រៀមផ្ទះជាស្រេចក្នុងការផ្តល់សំណងជូនពលរដ្ឋហើយទីទីយើងចុះទៅតាមផ្ទះនីមួយៗទៅដើម្បីសួរសុខទុក្ខគាត់ហើយឲ្យគាត់ចេះប្រយ័ត្នអំពីបញ្ហាសុខភាពពលរដ្ឋអានេះថាមិនប្រក្តីនេះតែតុងទី3យើងប្រាំផ្ញើដើម្បីការជិះខ្លួនឲ្យយើងរំញាក់បញ្ញាការពារទាំងពីកូនចៅវាអាចធ្លាក់
ពលរដ្ឋជាង 60 គ្រួសារថ្មីទៀតនៅឃុំស្រែកបានយល់ព្រមទទួលសំណងនឹងការចាក់ចេញពីភូមិចាស់ទៅរស់នៅភូមិថ្មី
ហើយបច្ចុប្បន្នពលរដ្ឋរស់នៅឃុំក្បាររមាស 57គ្រួសារនិងឃុំស្រែកោជាង60គ្រួសារនៅមិនទាន់យល់ព្រមទទួលសំណងពីក្រុមហ៊ុននៅឡើយទេអ្នកស្រាវជ្រាវផ្នែកបរិស្ថានលោកភូលប៊ុនថាន់រកឃើញថាអាជ្ញាធរដាក់កម្លាំងពង្រាយនោះប្រហែលមិនមែនជាត្រៀមសម្រាប់សង្គ្រោះពលរដ្ឋនោះទេខណៈកម្លាំងសមត្ថកិច្ចដែលឈរជើងនៅតំបន់នោះមិនចាំទីតាំងដែលត្រូវសង្គ្រោះលើសពីនេះសមត្ថកិច្ចយ៉ាងនោះ ត្រូវពលរដ្ឋចោទថាបានរំខានដល់សេរីភាពធ្វើដំណាររបស់ពួកគាត់និងរារាំងអ្នកខាងក្រៅមិនឲ្យចូលជាដើមសម្រាប់ខ្ញុំវិញខ្ញុំគិតថាអាជ្ញាធរគួរតែចុះទៅដល់មូលដ្ឋាននឹងហ្មងមិនចាំបាច់នៅកន្លែងធ្វើក្រៅនោះទេព្រោះឯអាចច្រកខាងក្រៅនោះយើងដាក់ទៅមិនដឹងជាឲ្យអាជ្ញាធរនោះក៏តើគេអីក្រៅពីបង្ហាញមកឃើញរូបភាពទៅថាបីដូចជាបិទកាដាហៅមកគាត់បើមិនជាអាជ្ញាធរជួយមែនគួរទៅដល់មូលដ្ឋានទើបយើងអាចដ
ងត្រែងលោកហូសំអុលយល់ថាបរដ្ឋតែមិនទទួលសំណងក៏ជាអ្នកចូលរួមអភិវឌ្ឍធមពលអកិសនីជាមួយរដ្ឋាភិបាលដែរហេតុនេះជីវភាពរស់នៅនិងការផ្ដល់សេវាសាធារណៈដល់ពលរដ្ឋត្រូវបានធានាដោយអង្គការរដ្ឋអនុលោមតាមច្បាប់លោកថាអាជ្ញាធរខេត្តគួរតែរកមធ្យោបាយអន្តរាគមន៍សង្គ្រោះពួកគាត់ដែលផ្ដល់ជាថ្នាំទឹកស្អាតអប់រំផ្នែកអនាម័យនិងមធ្យោបាយសង្គ្រោះនានាជៀសវាងបាតុភិបអាក្រក់ខណ្ឌតែអាជ្ញាធរគាត់មានប៉ុន្តែគាត់ថាសកម្មភាពគាត់វាមិនត្រូវបានដិតដល់ទៅនឹងការឆ្លើយតបអ្វីដែលចង់បានពីប្រជាពលរដ្ឋចឹងណាគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ដែលអនុម័តដោយគណៈរដ្ឋមន្ត្រីកាលពីខែវិច្ឆិកាឆ្នាំ2012គឺមានក្រុមហ៊ុន3ដែលដាក់ទុនវិនិយោគក្នុងនោះក្រុមហ៊ុនក្នុងស្រុកឈ្មោះ Royal Group របស់អុកញ៉ាកឹតមេងមានទុនវិនិយោគ 39% ក្រុមហ៊ុនចិន 51% និងក្រុមហ៊ុនអាកាសនីវៀតណាមមានទុនវិនិយោគ 10% ទំនប់នេះនឹងបើកឲ្យដំណើរការទូបិនទី1នៅដើមឆ្នាំ2018ខាងមុខនេះខ្ញុំបាទជាតិចំណានអាស៊ីសេរី Washington លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំដោយខ្ញុំបាទតាំងសារ៉ាដាពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ដោតអំពីដំណាងរាជសហរដ្ឋអាមេរិកកំពុងពិនិត្យរកលទ្ធភាពនៃការដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនមន្ត្រីការពារសិទ្ធិមនុស្សអាត6ទទូចកុំឲ្យរដ្ឋាភិបាលចាប់ខ្លួនអ្នកបញ្ចេញមតិនៅចុងកម្មវិធីលោកនាយនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាយស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីបទសំភារបាទតំណាងរាស្ត្រសហរដ្ឋអាមេរិកមកពីគណៈបកសាធារណរដ្ឋនិយមនិងជាសហប្រធានតំណាក់តំណងដើម្បីកម្ពុជាលោកស្ទីវឆាបុតប្រមានថារដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងរកវិធីដ៏សមរម្យក្នុងការដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជាដែលតែងធ្វើទុកបុកម្នេញផ្នែកនយោបាយមកលើគណៈបកប្រឆាំងនិងរំលោភគោលការណ៍ប្រជាធិបតេយ្យសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយលោកស្ទីវឆាបុតដែលមានសេចក្តីដូចតទៅHello Mr. សួស្តីលោកស្ទីវឆាបុតរីករាយណាស់ដែលបានជួបលោកម្ដងទៀតបាទ Hello បាទសួស្តីបាទនៅពេលនេះខ្ញុំចង់តាមដានករណីសេចក្តីស្នើនៃសេចក្តីសម្រេចរបស់សមាជិកប្រសិទ្ធិលោកចនម៉ាខេននិងលោកឌីកដឺប៊ិនអំពីការថ្កោលទោសនិងការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលកម្ពុជាតើលោកមានដឹងទេថាតើសេចក្តីសម្រេចនោះនឹងអនុម័តនៅពេលណាដែរបាទ Well we supportwhat they're trying to accomplish of course the congress is divided into the house យើងគាំទ្រអ្វីដែលពួកគាត់ចង់ធ្វើដោយលោកបានដឹងស្រាប់ហើយថាសេចក្តីសម្រេចនេះស្នើឡើងដោយក្រុមសមាជិកប្រសិទ្ធិឯនោះទេសម្រាប់រូបខ្ញុំជាសហប្រធាននៃក្រុមតំណាក់តំណងអំពីបញ្ហាកម្ពុជានៅក្នុងរដ្ឋសភាយើងតែងតែរកវិធីជួយដល់ប្រជាពលរដ្ឋកម្ពុជានិងធ្វើការជាមួយប្រជាពលរដ្ឋកម្ពុជាខ្ញុំគិតថានឹងមានការចម្លងសេចក្តីសម្រេចរបស់លោកចនម៉ាខេននិងលោកឌីកដឺប៊ិនសម្រាប់រដ្ឋសភាយើងដែរប៉ុន្តែយើងមិនទាន់បានកំណត់ពេលវេលាជាក់លាក់នៃការចម្លងសេចក្តីសម្រេចនេះនៅឡើយទេបាទប្រសិនបើសេចក្តីសម្រេចនោះត្រូវបានអនុម័តមែនថាតើវានឹងមានដំណោះស្រាយយ៉ាងណាដែរបាទ Well it condemns the actions of Hun Sen in សេចក្តីសម្រេចនោះនឹងថ្កោលទោសលោកហ៊ុនសែនចំពោះសកម្មភាពគៀបសង្កត់ពលរដ្ឋរបស់ខ្លួនដូចជាការបង្ក្រាបទៅលើសេរីភាពការបង្ក្រាបទៅលើបណ្ដាញសារព័ត៌មានឯករាជ្យជាដើមបញ្ហាទាំងអស់នេះវាអាក្រក់ខ្លាំងណាស់ហើយយើងប្រឆាំងដាច់ខាតយើងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិប្រជាពលរដ្ឋរបស់ខ្លួននិងសិទ្ធិនៅក្នុងការទទួលបានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌
បាទតើការថ្កោលទោសនោះមានរូបភាពបែបណាដែរតើវាជាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមែនទេបាទ I can't determine at this point exactly what will happen but typically Congress ខ្ញុំនៅមិនទាន់កំណត់ចក្ខុលាក់ថាវានឹងកើតឡើងយ៉ាងណានោះនៅឡើយទេ ក៏ប៉ុន្តែ សភា សហរដ្ឋអាមេរិកនឹងដាក់បញ្ហានេះទៅក្នុងបញ្ជីមួយ ហើយសហការជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងតំបន់ដើម្បីពិចារណាមើលអំពីការដាក់ទណ្ឌកម្មនេះជាការពិតហើយបញ្ហាដាក់ទណ្ឌកម្មនេះពួកយើងមិនចង់ធ្វើឲ្យប៉ះទង្គិចដល់ប្រជាពលរដ្ឋខ្មែរនោះទេនៅក្នុងសេចក្តីសម្រេចរបស់លោកជាន់ម៉ាខេនគឺមិនអនុញ្ញាតឲ្យមន្ត្រីយោធានិងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាចូលសហរដ្ឋអាមេរិក ប៉ុន្តែការពិភាក្សាថ្មីៗនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និយាយថាសេចក្តីសម្រេចដែលធ្វើឡើងត្រឹមតែការថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែនគឺគ្រាន់តែជាចំណុចចាប់ផ្តើមមួយប៉ុណ្ណោះហើយអ្វីដែលសភាសហរដ្ឋអាមេរិកគួរធ្វើគឺការប្រើច្បាប់ Global Magnitsky Act ក្នុងការបង្កក់ទ្រព្យសម្បត្តិមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលកំពុងដាក់ដំកល់តាមធនាគារនៅក្រៅប្រទេសតើលោកយល់ស្របដែរទេជាមួយការលើកឡើងនេះបាទ Well, I support that, and that is one of the things that the members of the Cambodia caucus. ខ្ញុំគាំទ្រការលើកឡើងនេះរូបខ្ញុំហើយនឹងលោកអាឡិនលវិនសលសមាជិកសភាមកពីខាងគណៈបកប្រជាធិបតេយ្យនិងសមាជិកនៃក្រុមទំនាក់ទំនងដើម្បីកម្ពុជាកំពុងតែធ្វើកិច្ចការនេះហើយហើយយើងក៏បានជជែកលើបញ្ហានេះជាមួយនឹងអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាហើយដែរ ពួកយើងកំពុងតែធ្វើការជាមួយនឹងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតតាមលទ្ធភាពដែលយើងអាចធ្វើទៅបានដើម្បីធ្វើយ៉ាងណាដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យបង្វែរស្ថានភាពនយោបាយដែលកំពុងតានតឹងនេះវិលមករកភាពប្រក្រតីឡើងវិញបាទប៉ុន្តែលោកដឹងទេថាលោកហ៊ុនសែននៅតែប្រងើកកន្តើយចំពោះការរិះគន់ធ្ងន់ធ្ងររបស់សហគមន៍អន្តរជាតិដូចជាសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកភ្នាក់ងារអង្គការសហប្រជាជាតិនិងប្
ប្រជាធិបតេយ្យកម្ពុជាប៉ុន្តែលោកហ៊ុនសែនកាលពីថ្ងៃទី11ខែតុលានៅតែគម្រាមរំលាយគណៈបកសង្គ្រោះជាតិដើម្បីយកអាសនៈទាំងហាសប្រាំរបស់បកនេះទៅបែងចែកឲ្យគណៈបកដទៃទៀតដែលគ្មានសម្លេងនៅក្នុងរដ្ឋសភាតើលោកមានការព្រួយបារម្ភនិងមានការអន្តរាគមន៍យ៉ាងណាដែរទៅលើបញ្ហានេះ Well, obviously, Hun Sen has shown very little regard for what the Look Hun Sen ban meul ngay meul thao tha kum antra chiet nang sang ta pinh ma piphop lok ni ta hai. Mun tae panoh, keu kwat ban meul ngay nang bontit bontha prachea porot khmae nang che chran chnam nah ma hai. Kwat kdaop kdaop amnat chieng 30 chnam ma hai dae, hai kwat ko mun khwal te nang ka rikun nei prachea porot robas khluon nang ka rikun pi banda prateh datey tiet chum veng sakol lok nu te. Prachea porot robas kwat rong ka chue chat doy sa ta panha tang os ni. ដូច្នេះយើងសង្ឃឹមថាលោកហ៊ុនសែននឹងដោះស្រាយបញ្ហានេះឬមួយប្រជាពលរដ្ឋទាំងអស់ក៏ត្រូវជ្រើសរើសមេដឹកនាំរបស់ខ្លួនតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌យើងដឹងហើយថាកាលពីពេលកន្លងមកនេះលោកហ៊ុនសែនបានបំផិតបំភ័យអ្នកទៅបោះឆ្នោតគាត់បានបណ្ដេញបណ្ដាញសារព័ត៌មានឯករាជ្យចេញពីប្រទេសដូចជាវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកនិងបានចាប់ខ្លួនមេដឹកនាំគណៈបកប្រ
ញមតិអំពីការគោរពសិទ្ធិមនុស្សនិងសេរីភាពនៅកម្ពុជាយើងសង្ឃឹមថាបញ្ហាទាំងអស់នេះនឹងមានការផ្លាស់ប្ដូរនៅក្នុងពេលដ៏ឆាប់ឆាប់ខាងមុខនេះដរាបណាលោកហ៊ុនសែននៅតែបន្តក្តោបក្តាប់អំណាចដោយការបំផិតបំភ័យការគំរាមកំហែងការចាប់ចងនិងការកាប់សម្លាប់តទៅទៀតប្រជាពលរដ្ឋខ្មែរនឹងគ្មានឱកាសបែបនេះទេបាទលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលមានទំនាក់ទំនងល្អជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសគឺរដ្ឋសភាអាមេរិកនេះតែម្ដងឥឡូវនេះគាត់កំពុងជាប់ឃុំឃាំងនៅក្នុងគុកតពាំង plong ឆ្ងាយពីទីក្រុងភ្នំពេញតើសភារបស់សហរដ្ឋអាមេរិកនឹងមានអន្តរាគមន៍ស្វែងរកការដោះលែងលោកកឹមសុខាដោយរបៀបណាដែរបាទ We certainly would urge in the strongest way for Hun Sen to letយើងនឹងជំរុញឲ្យបានខ្លាំងក្លាដើម្បីឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដោះលែងមេដឹកនាំគណបកប្រឆាំងលោកកឹមសុខានិងអ្នកទោសមនសិការជាច្រើនអ្នកទៀតឲ្យមានសេរីភាពឡើងវិញប៉ុន្តែរយៈពេលកន្លងមកនេះគាត់មិនស្ដាប់អ្នកណាទាំងអស់បាទលោកហ៊ុនសែនកំពុងរំលោភគោលការណ៍អន្តរជាតិរំលោភគោលការណ៍ប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សរាប់មិនអស់មកហើយបើទោះបីជាមានការរិះគន់ជាច្រើនតាមរយៈការចេញរបាយការណ៍ឬសេចក្តីថ្លែងការណ៍នានារបស់មជ្ឈដ្ឋានជាតិនិងអន្តរជាតិស្របពេលជាមួយគ្នានេះលោកហ៊ុនសែនកាន់តែរឹតចំណងមិត្តភាពមុនឆ្នាំដ៏ស៊ីជម្រៅជាមួយនឹងប្រទេសចិនដែលជាប្រទេសកុម្មុយនីសមិនខ្វល់ពីការគោរពសិទ្ធិមនុស្សហើយទាត់ចោលទំនាក់ទំនងល្អជាមួយបណ្ដាប្រទេសលោកសេរីទៅវិញតើលោកយល់ថានយោបាយរបស់លោកហ៊ុនសែននៅពេលនេះចំណេញអីហើយខាតអីដែរបាទ Well China has traditionally backed repressive regimes from
North Korea. ជាប្រពៃណីទៅហើយដែលប្រទេសចិនតែងតែគាំទ្របណ្ដាប្រទេសឬក៏របបទាំងឡាយណាដែលមានការគាបសង្កត់ គម្រាមកំហែងបំផិតបំភ័យមកលើប្រជាពលរដ្ឋខ្លួនឯងចាប់តាំងតែពីប្រទេសកូរ៉េខាងជើងប្រទេសកម្ពុជានិងបណ្ដាប្រទេសដែលជាទូអង្គអាក្រក់ៗដទៃទៀតដែលចិនបានជួយជ្រោមជ្រែងអស់ជាច្រើនឆ្នាំមកហើយចិនមិនមែនជាប្រទេសមួយដែលជួយប្រទេសដទៃដែលពិតប្រាកដនោះទេពួកគេបានជះលុយធ្វើផ្លូវធ្វើពហុកីឡាឋានជាតិនិងធ្វើអាគារធំៗ ដោយប្រើកម្លាំងពលកម្មពីប្រទេសចិនផ្ទាល់គឺនៅក្នុងគោលបំណងក្តោបក្តាប់ប្រទេសនោះតែម្នាក់គេជារួមចិនគ្មានជួយអ្វីទាំងអស់បាទប៉ុន្តែប្រទេសចិនក៏មានទំនាក់ទំនងល្អផ្នែកពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកដែរតើសហរដ្ឋអាមេរិកអាចបញ្ចុះបញ្ចូលចិនដែលជាចៅហ្វាយនាយរបស់រដ្ឋាភិបាលកម្ពុជាដើម្បីឲ្យចិនដាក់សម្ពាធដល់លោកហ៊ុនសែនឲ្យដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្នដែរទេបាទ ខ្ញុំអាចនិយាយបានថាយើងអាចនិយាយជាមួយចិនបានប៉ុន្តែឆ្លើយឲ្យត្រង់ទៅចុះគឺយើងមានឥទ្ធិពលតិចតួចណាស់ជាមួយនឹងចិនហ្នឹងហេតុអីទៅបាទ ដូចករណីប្រទេសកូរ៉េខាងជើងជាឧទាហរណ៍ស្រាប់កូរ៉េខាងជើងបានព្រមព្រៀងជាមួយសហរដ្ឋអាមេរិកក្នុងការងាកចេញពីគម្រោងអាវុធនុយក្លេអែររបស់ខ្លួនហើយឥឡូវប្រទេសនេះបានគម្រាមបាញ់កញ្ជ្រួចរបស់គេមកកាន់សហរដ្ឋអាមេរិកនិងគម្រាមបណ្ដាប្រទេសមួយចំនួនទៀតចិនមិនបានជួយទប់ស្កាត់លើបញ្ហានេះទេពួកគេក៏មិនបានជួយដែនដីកោះតៃវ៉ាន់ដែរដែលទឹកដីមួយនេះចង់បានសេរីភាពនិងឯករាជ្យហើយចិនចាត់ ទុកបញ្ហានេះគ្រាន់តែជាបញ្ហាផ្ទៃក្នុងរបស់ចិនប៉ុណ្ណោះចិនក៏មិនបានជួយអ្វីដល់ប្រទេសវេណេស៊ុយអេឡានិងប្រទេសគុយបាដែរភាគច្រើនចិនបានដើរផ្ទុយពីទិសដៅរបស់សហរដ្ឋអាមេរិកទាំងអស់ប៉ុន្តែយើងមានទំនាក់ទំនងល្អជាមួយប្រទេសចិនលើបញ្ហាពាណិជ្ជកម្មហើយដែលយើងរំពឹងថាអាចយកផលប្រយោជន៍ពីទំនាក់ទំនងនេះដើម្បីជួយប្រជាពលរដ្ឋទាំងឡាយដែលស្រឡាញ់សេរីភាពនិងសន្តិភាពនៅជុំវិញពិភពលោកខ្ញុំសង្
ប៉ុន្តែក្នុងរយៈពេលខ្លីនេះខ្ញុំចង់តាមដានករណីសក្តិស្នើនៃ Well, long term, I think ultimately the Cambodian people will. ក្នុងរយៈពេលវែងឆ្ងាយទៅមុខទៀតខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋនឹងទទួលសុខសន្តិភាពពិតប្រាកដតាមរយៈការបោះឆ្នោតជ្រើសរើសមេដឹកនាំដែលផុសចេញពីឆន្ទៈពិតប្រាកដរបស់ពួកគេជាពិសេសសម្រាប់ការបោះឆ្នោតនៅឆ្នាំក្រោយនេះតែម្ដងមានតែប្រជាពលរដ្ឋខ្មែរខ្លួនឯងតែប៉ុណ្ណោះដែលជាអ្នកសម្រេចជោគវាសនាសម្រាប់ប្រទេសរបស់ពួកគាត់តាមរយៈការជ្រើសរើសមេដឹកនាំទៅថ្ងៃអនាគតរបស់ខ្លួន រដ្ឋាភិបាលកម្ពុជាមិនត្រូវគៀបសង្កត់សិទ្ធិរបស់ពួកគាត់ពីការបញ្ចេញមតិដោយសេរីនោះទេ Thank you so much Mr. បាទសូមអរគុណលោកស្ទីវឆាបតបាទសូមអរគុណលោកនៅនាងទៅបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដានិងលោកស្ទីវឆាបតតំណាងរាស្ត្រសហរដ្ឋអាមេរិកមកពីគណៈបកសាធារណរដ្ឋនិយមអំពីការស្វែងរកវិធីដ៏សមរម្យក្នុងការដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលកម្ពុជាដែលតែងធ្វើទុកបុកម្នេញផ្នែកនយោបាយមកលើគណៈបកប្រឆាំង បាទមន្ត្រីការពារសិទ្ធិមនុស្សអាតហុកអំពាវនាវឲ្យអ្នកនយោបាយបញ្ឈប់ការធ្វើនយោបាយជាកំហឹងដាក់គ្នាដោយងាកមកចាប់ដៃគ្នាក្នុងការកសាងប្រទេសជាតិនិងបញ្ឈប់នូវការចាប់ចងដែលផ្ទុយពីគោលការណ៍សិទ្ធិមនុស្សដែលធានានៅក្នុងរដ្ឋធម្មនុញ្ញនិងសន្ធិសញ្ញាអន្តរជាតិស្ដីពីសិទ្ធិបុរសនិងសិទ្ធិនយោបាយការលើកឡើងបែបនេះនៅក្រោយពេលដែលមន្ត្រីការពារសិទ្ធិមនុស្សអាតហុកចំនួន4នាក់មានលោកយីសុកសានលោកណៃវងដាលោកនីស
បានទទួលពានរង្វាន់ម៉ាទីនអេណុលពីអង្គការអន្តរជាតិចំនួន10ដែលធ្វើការលើវិស័យការពារសិទ្ធិមនុស្សលោកទីនសាការីយារីការជំនួយពលរដ្ឋមាននេះមន្ត្រីការពារសិទ្ធិមនុស្សអាត់ហុកអះអាងការពីថ្ងៃទី12តុលាថាពលរដ្ឋនៅតែបំពេញបេសកកម្មការងារសិទ្ធិមនុស្សបន្តទៀតទោះបីជាសំណុំរឿងរបស់ពលរដ្ឋមិនទាន់បញ្ចប់នៅតុលាការនៅឡើយក្តីលោកយីសុកសានមានប្រសាសន៍ថាលោកមានមរណភាពលាយឡំនឹងការឈឺចាប់ ពីព្រោះថាការងាររបស់ពួកលោកជាការងារមនុស្សធម៌ដើម្បីជួយពលរដ្ឋនិងសង្គមមិនខុសពីការងាររបស់កាកបាទក្រហមកម្ពុជាទេតែបែរជាពួកគាត់ត្រូវបានចោទប្រកាន់នឹងការទទួលទោសទៅវិញ
ให้ชนะได้จอดการตัวยืนได้มันเกิดอันตีเกี่ยวกับการมนุษย์สะท้อนเอาตัวยืนได้คอมเรียบบางทีมันช่วยตัวรอดซักไอ้บางยืนตีเกิดอันตีการจอดการมันสะพันชาไอ้บางยืนเกิดได้เกี่ยวกับเนี่ยไอ้ลุยตุ่มรุ่งได้ลุยได้ยืนช่วยเอาไปทำแต่เราจนเริ่มก็แต่ปีร้อยบุญล้านซัก ไอ้กูเจอบาดเยื่อได้เยื่อเกี่ยวกับตัวเลือดเนี่ยได้พบกับลุยลุยรอบเลี้ยงดูแลเนาะไอ้รถทับบาดหักดูจิ้มใส่ยาจับตัวเลยได้คนอ่ะช่วยเราไปยาวไปยาวแล้วการประยาจับจิตทำไมมาลองเตือนนี่ในใกล้ปีมันไตรการเปลี่ยนสถิติมนุษย์อาจหกบุญเนี่ยหนึ่งอากาศเลขาธิการรองโกโจบอลลงในจริยาจะตัวบานปีนรวนมาตินไอ้นอลในที่กรองเซเนวเตสวีการปิดทางไอ้ดับต่อลากับปัญไตมันไตรการเปลี่ยนสถิติมนุษย์อาจหกเตียงบนรูป รวมจังลงในจริยาพองเป็นบ้านเตยตัวเปลี่ยนรวนในได้ปลอดเตยได้ก้นโกนระบบปวดกอดบ้านเตยตัวจำนวนโดยซาตายปวดกอดไรบ้านตุลาการห้ามคอดมันอ่อยจะจังปีประเทศกัมพูชีนลอยมันไตรอาทหกเตียงบนรูปหนึ่งลงในจริยาไรบ้านตุลาการดอกเลี้ยงในกรายคมมันดอกหัสันการปีละเงยไทยเตียงมอภัยประมวลมิถุนากับปัญไตตุลาการบ้านสมรัยเรศาจนไรจอกเอาชัดในกรามการโดยเป็นนักตามพลอยตุลาการได้กำหนดกระตาปกิดเอาจนไรจอกใบจำหน่อยคือที่มวยมันอ่อยพระประโดดที่ลมเนยฐานดักเมียน ดักเมียนการอนุญาตปิดตลาดกาที่ปีมันอาจจะเป็นการอนุญาตปิดตลาดกาหนึ่งที่ใบใครทลายต้อมนังกาก่อหายปีครบบกกลได้จับตังดอยตลาดกาเปียนรวนมาตินเอโนลเตยบ้านประกอบจุนเนกาเปียสเทมโนมกปีดำนังใบประเทศดัลบานเชลเลอร์กิมีนประเทศกัมพูชีประเทศเอลซาวาดอร์นึ่งประเทศอียิปต์ ดาวเกจจัดตัวประเทศจังเลยท่าเชียร์ประเทศรุมลบสเทมโนทงโง่หายปวดกอดบันทึกการประตูประดักหนึ่งเพียบคลาหันดำใบกาเปียนเลือกสตรอยวิสัยสเทมโนตู้ใบเกจรอยประชมนังกาจับโคลนดาปอนตะเนียเกียยานากระดิลงในสกหานึงลงยีสกสานสมดังกระไดรมเพิบโดยขณีจุบพวกกาตัวบันเปียนรวนเกลียขณะอันตรายเจียนนี่ดาวเป็นเจ้าท่าการเงินระบบปวดกันลองมก ไต้บ้านตะลุสกอลเจียนตรายเจียดหนึ่งเจียการเลือกจัดดอลเนกาปีสเทมโนปีแท้ขณะสถานเพียบสเทมโนในกัมพูชีกำปองไต้ในขนมเพียบประเทศประธานอะไรนี่ตู้ใบจะแบบในกระดิ่งลงในยุโรปมันไตรฮอนไซน์อาหารทากัมพูชีเจียประเทศสำหรับทานซูระบกนาปะนโยบายหนึ่งองค์การสังคมซีเวลประเทศภายในสเทมโนในสมาคมอาร์ทฮอกลงในสกัดทลายถ่ากัมพูชีเจียประเทศทานซูระบกนาปะนโยบายหรือสังคมซีเวลอย่างนั้นนู้ คือจะสัตว์บัญชีมันแต่ระบาดลงหุ่นแสนกับปัญไตสถานเพียบสถิติมนุษย์ในกัมพูชีในเปิดปัจจุบันลงนิสกข้าในไต้ประยาถาตู้ใบเจตลากาเหมือนตอนมันจับสำนอมเรื่องระบาดปวดกอดดาวเจกตาแรงสเตอร์ดอลกาบอมปิงกลางยีระบาดปวดกอดอย่างนากระดิ่งกับปัญไตลงมินเรียท้อยจำพวกเป็นสกรรมระบาดโลกขนมกาลึกสตรอยวิสัยสถิติมนุษย์ในหลายไอ้ยืนกระทำสำหรับยืง ยืงมันตอนยงขาตาตามชูโลกใจในสมนุษย์ตายลูกเมียนประสาทนุ่งตาลูกโยกจากมาจีนยืงมันดังเตี้ยต่างต่างใจกับแบบยืงยืงกูแต่คัดชอมจังออกนี่ต่างวันจูรุ่งจุดไหนโครงการปุ่งเรื่องนาเรือการอนุวัตหรือวิสัยสถิติมนุษย์เนี่ยประกอบตะเกียบมาแต่จำนวนนี้การเรียลัยอดอมสนองการองค์การสหประชาชาติ ตัวบรรจุภายในสเทมโนในติกรองเซเนลในทางไอติดอปีต่อล้าบานสำแดงกาเพย์โปรยบารมยังคลั่งจะปวิบัตินโยบายปัจจุบันองค์การอันตรายเจียภายในสเทมโนมวยนี้เตรียมที่อัลทัพิบาลกัมพูชีกรุบสเทมโนประเจียธาปไตสไรประหุปะกากาเปียสเทมโนหนึ่งกากรุบรัฐธรรมนุนดังไม่จบสกัดกาเวลตรลับตรรกกาดังนอมบายรอดไอกระต่อเพกีลางเวง จำพวกนโยบายฉบับหนึ่งกลุ่มนโยบายระบองการคลอมเมอร์สเทมโนอันตรายเชียร์ชูมันไรวอชลูกเจมส์โรสอาหางถากาบังกราบจังกราระบองโลหิตแสนหนึ่งคล้ายเชียร์บทปิเคียบัตบรรจับกับกรมเปลี่ยนสันติเพียบที่กรงปารีสแต่มาดองลูกอาหางถากาบอชนาทเชียร์ชนำปีปอนด์ดับประมัยในซาลตายประมัยคายเตียดปนอหนึ่งเชียนหมกดอลลูกอัมพิวเนียไอประเทศเนียดัลบ้านโดยประดามไอสมรัยบานเนอร์กับกรมเปลี่ยนสันติเพียบที่กรงปารีส ดัลเมนจ้างอัมพีโกลการกรบสเทมโนหนึ่งลทธิประเจียธาปไตในกัมพูชีดัมไบจุยสังกรสมารดในกัจปรมเปลียงนี้อารุเรียนลางเวงลงนี้สกฮานังลงยีสกสานตัวตุ้ยจรทัพิบาลฮอริตลาการสมอยตุ่มเลกาเจ้าประกันเจียงไหลมองเลือกปูโลกดัลเชียสกามจนกาเปียสเทมโนมนตรีกาเปียสเทมโนอาจห้องเตียงบนรูปหนึ่งลงนี้จริยาไรบ้านสลานดับบงริทริพรมเป่งสมรัยคมครวนในปนธนิเกียไพรซอ หนึ่งปุ่นธนิเกียเปจีกรมบัดจอดหาซ้ำกับนัดหนึ่งตกปันสะไซกาลปิดไงตีมวยไทยโอสเพียชนำปีปอนดับประมวยการจอดประกันนี้กลายเป็นอังกฤษประชังอำเภอปกระลุยบานตาสัวเนื่องบรรจุอันตรากาจัดการตามในใจเวทีบรรทอ
ពាក់ព័ន្ធនឹងអំពើពុករលួយជំវិញនឹងការចោទប្រកាន់របស់នាងខុំចន្ទរាទីហើយស្រីមុំកិត្តមកត្រឹមថ្ងៃដោះលែងវិញកាលពីខែមិថុនាឆ្នាំ2017អ្នកទាំង5រូបជាប់ពន្ធនាគារមានរយៈពេលជាង1ឆ្នាំទោះបីជារដ្ឋាភិបាលកម្ពុជាមើលឃើញថាអ្នកទាំង5រូបជាមនុស្សមានទោសក្តីក៏ប៉ុន្តែសហគមន៍អន្តរជាតិមើលឃើញពីការលះបង់របស់ពួកគាត់ក្នុងការបដិបត្តិការពារសិទ្ធិមនុស្សឥតខ្លាចរអាទោះស្ថិតនៅក្នុងភាពគំរាមកំហែងក្តី ចំពោះពានរង្វាន់ម៉ាទីនអេណលសម្រាប់អ្នកការពារសិទ្ធិមនុស្សត្រូវបានបង្កើតឡើងនៅឆ្នាំ1965ដោយការសបីសម្រាប់ផ្តល់ជូនជាលក្ខណៈអន្តរជាតិដល់អ្នកការពារសិទ្ធិមនុស្សទាំងឡាយនៅទូទាំងពិភពលោកដែលហ៊ានធ្វើការប្រយុទ្ធប្រឆាំងនឹងការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនដោយភាពក្លាហាននិងត្រូវបានការការពារជាសាធារណៈពានរង្វាន់នេះគេផ្តល់ជូនអ្នកការពារសិទ្ធិមនុស្សដែលមានសេចក្តីក្លាហានជារៀងរាល់ឆ្នាំ នៅទីក្រុងហ្សឺណែវប្រទេសស្វីសដែលត្រូវបានជ្រើសរើសដោយអង្គការការពារសិទ្ធិមនុស្សអន្តរជាតិចំនួន 10 រួមមានអង្គការ Amnesty International, Human Rights Watch, អង្គការ Frontline និងអង្គការមួយចំនួនទៀតជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានី Washington ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ សមាជិកសភាអាស៊ានកោតទោសរដ្ឋាភិបាលលោកហ៊ុនសែនដែលពនប៉ងរំលាយគណៈបកប្រឆាំងដោយចាត់ទុកចំណាត់ការបែបនេះថានាំឲ្យប្រទេសកម្ពុជាខ្លាយជារដ្ឋឯកបៈប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកកណ្ដាលណៃថាការរំលាយគណៈបកសង្គ្រោះជាតិគឺជាមធ្យោបាយតែមួយគត់ក្នុងការធានាឲ្យដំណើរការប្រជាធិបតេយ្យកាន់តែល្អប្រសើរឡើងលោកទៀបបានរដ្ឋមន្ត្រីក្រសួងការពារជាតិបានប្រាប់ក្រុមអ្នកសារព័ត៌មានថាកម្ពុជាពិតជាអាអន់
ដែលបានរៀបចំការបោះឆ្នោតបានបង្ហាញចំនួនអ្នកបានទៅចុះឈ្មោះបោះឆ្នោតនៅមានចំនួនតិចតួចនៅឡើយបើធៀបទៅនឹងការប៉ាន់ប្រមាណរបស់កូជោបដែលថាអ្នកមានសិទ្ធិចុះឈ្មោះបោះឆ្នោតមានជាង1លាននាក់នោះ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា Vichu Azizarai Tsai Tam Raya Ralok Thiet Akak Klay Rư Short Wave Tam Kamrat Nâng Kampuah Doi To Tờ Nih Phê Phrak Chappi Mong Pram Kan Lah Đo Mong Pramui Kan Lah Mong Nơi Kampuchia Luôn Ngan Nhiêng Ách Đạp Vichu Azizarai Tam Raya Ralok Thiet Akak Klay Mùi Mơn Bay Quán Pram Piroi Sai Sập Kilohert Sma Nâng Kampuah Mập Hay Pi Mai Phê Yop Chappi Mong Pram Pi Kan Lah Đo Mong Pram Bay Kan Lah Tam Raya Ralok Thiet Akak Klay មួយមឺនពីរពាន់មួយរយសាមសិបគីឡូហឺតស្មើនឹងកម្ពស់20ប្រាំម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/ofa cambodia និង YouTube www.youtube.com/ofa khmer video ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/ofa cambodia និង YouTube www.youtube.com/ofa khmer video សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាមហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតគ្រប់ពេលវេលា